นជាមួយនឹងក្រិតនេះចូលមកមើលទៅនេះតែគឺពិតជាសប្បាយចិត្តខ្លាំងណាស់សរសើរថាប្រសាទឆ្នាំគឺពិតជាអស្ចារ្យតែគ្រាន់តែមិនដឹងថាឆ្នាំឆ្ងាយពួកគេលាក់ដែរណាហើយចេះមកចង់លួចតែម្ដងអង្គុយចុះហើយសិយានសួរថាហេតុអ្វីបានជានាងមកទីនេះគាត់ក៏រៀបនឹងបញ្ជូនមនុស្សអត់ផ្ញើសម្បត្តិទៅដែរសិយានមិនទាន់ឆ្លើយផងក្រិតនេះឆ្លើយមុនច្បាស់ណាស់គឺមកសុំឆ្នាំហ្នឹងហើយតែជាធ្នូនាងគឺនឹងដោះដូរជួយឲ្យសិយានអាចទប់ទល់ជាមួយនឹងអណ្ដាតភ្លើង 3000 បាតនាងថែមទាំងហ៊ានធានាទៀតថាគឺច្បាស់ជាគ្មាននៅឱកាសផ្សេងទៀតនោះទេឃើញដូចជារៀងវាយរឹកអញ្ចឹងសិយានរបស់យើងសោយរួចហើយសួរតែម្ដងថាតើទប់ទល់ដោយរបៀបណាទៅក្តាប់នេះតបហើយថាអណ្ដាតភ្លើង 3000 សម័យតែជើងខ្លាំងទាំង3នៃប្រាសាទឆ្នាំហ្នឹងក៏មិនអាចធ្វើអ្វីវាបានតែមិនមែនដូចជាការអណ្ដាតភ្លើងទម្លុតបេះដូងចង់យកវាដោយកម្លាំងទេមែនទេសិយានសួរឲ្យថាអញ្ចឹងតើធ្វើដូចម្ដេចទៅសិយានប្រាប់ថានាងគឺច្បាស់ជាមាននៅដំណោះស្រាយហើយតែឲ្យសិយានគឺត្រូវតែសន្យាជាមួយនឹងនាងជាមុន